អង្គុយក៏នឹកចង់នាំគ្នាហូបថ្នោតអញ្ចឹងក៏អត់រងចាំយូរទាញថ្នោតលេខខ្វាងមកកាវព្រោះថ្នោតមានស្រាប់នៅផ្ទះយើងអញ្ចឹងណានិយាយទៅថ្នោតហ្នឹងទៀបទេហើយខ្ចីហើយក៏មិនបងអង្គយូរកាវធ្លាក់និយាយទៅថ្នោតហ្នឹងផ្អែមវាទុយមែនប៉ុន្តែផ្អែមនិយាយទៅខានហូបថ្នោតយើងកាវពីលើដើមហ្នឹងយូរហើយយើងនឹកឃើញរូបភាពកាលពីក្មេងកាវពីលើមកធ្លាក់មកក្រោមអញ្ចឹងទៅយើងកាប់ហូបភ្លាមហ្មងអញ្ចឹងណានិយាយទៅផ្លែឈើព្រៃនៅជុំវិញលបងហ្នឹងគឺសិតតែធ្លាប់ហូបទាំងអស់ផ្លែឈើអស់ហ្នឹងសិតតែរបស់កម្រមានគ្រាប់កភ្លុះគ្រាប់កភ្លុះពេលវាទុំឆ្ងាញ់ពណ៌ខ្មៅទុំបែបពណ៌ខ្មៅហើយផ្អែមវាជូរអែមតិចហើយដល់ពេលផ្លែសខនេះវាមានគ្រាប់អាហ្នឹងដុះជុំវិញលបងហ្នឹងហើយមានផ្លែមួយទៀតស្ទៀងព្រីងអាហ្នឹងគេហៅផ្លែស្ភ្លាឬក៏មិនខ្ញុំអត់សូវចាំឈ្មោះគាត់ដឹងថាហ្នឹងស្ទៀងព្រីងនិយាយទៅនៅជុំវិញហ្នឹងគឺសិតតែដើមឈើព្រៃមានក្រៀលមានអីចឹងណាគាត់ថាខែហ្នឹងវាក្តៅបន្តិចហ្នឹងហើយនិយាយទៅពីមួយឆ្នាំទៅមួយឆ្នាំវាក្តៅទៅអញ្ចឹងណានេះការបដាធ្លាក់បដាទូទេអាហ្នឹងគេហៅថ្នោតសេះទូទេប៉ុន្តែវាខ្ចីជាមួយទីទៀតទៅកាប់ទៅខ្ចីទូប៉ុន្តែខ្ចីសិតសាច់ថ្នោតហ្នឹងណាហើយដើមថ្នោតពីដើមនៅផ្ទះហ្នឹងសបោដើមថ្នោតតែដល់ពេលកាប់ចោលច្រើនចាំនៅសល់តែដើមថ្នោតទៀបហ្នឹងថ្នោតអាចសេះគេនោះទូចឹងតែពីមុនមានដើមថ្នោតធំប្រហែលដើមសបោដើមថ្នោតបាទហើយដល់ពេលខែថ្នោតទុំចឹងទៅយើងរើសថ្នោតទុំដុតអីចឹងហើយមួយទៀតគ្រាប់ថ្នោតហ្នឹងយើងដាំវាទៅខ្លាយទៅជាកាពីងដុកឬក៏កាពីងថ្នោតអាហ្នឹងក៏ឆ្ងាញ់ដែរហ្នឹងឆ្ងាញ់និយាយទៅពីក្មេងគេលក់តាកាពីងថ្នោតហ្នឹងហើយកាពីងដុកសម័យឥឡូវក៏មានដែរគាត់ថាដាក់លក់រៀងថ្លៃដែរអញ្ចឹងណាមួយរបស់ហ្នឹងអាចនិយាយបានថាវារបស់កម្រដែរហើយគ្រាប់ថ្នោតហ្នឹងពេលដែលវាមុំហូបនឹងយើងគោះវាមកយើងចិត្តសបកចេញមកយើងដាក់ជាមួយនឹងទឹកកកទៅដោះគោហើយខ្ទិះដូងឆ្ងាញ់ទៅពេលផ្អែមថ្នោតហ្នឹងណាពីច្រើនពីដើមគឺយើងធ្វើអញ្ចឹងឆ្ងាញ់ហើយមួយទៀតយើងចង់ញ៉ាំសុទ្ធអញ្ចឹងក៏បានដែរវាឆ្ងាញ់និយាយទៅថ្នោតវាមានអត្ថប្រយោជន៍ច្រើនហើយល្អចំពោះសុខភាពទៀត